ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ12ខែអាសត់ឆ្នាំមីឆោស័កពុទ្ធសករាជ2533ត្រូវនៅថ្ងៃទី20ខែតុលាគ្រិស្តសករាជ2914នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅ កម្លាំងសន្តិសុខខណ្ឌវាបង្ក្រាបអ្នកតវ៉ាមកពីខេត្តប្រវីហាបណ្ដាឲ្យរបួសស្រាលនឹងធ្ងន់ជាច្រើនអ្នកការពីព្រឹកមិញនេះកម្លាំងសន្តិសុខខណ្ឌដូនពេជ្រនឹងខណ្ឌចំការមនជាច្រើនអ្នកបានវាបង្ក្រាបប្រជាពលរដ្ឋរងគ្រោះដោយសារចំនួនដីធ្លីមកពីខេត្តប្រវីហាដែលកំពុងស្នាក់នៅវត្តសាមគ្គីរាំងសីបន្ទាប់ពីពួកគាត់បានដាក់ញត្តិនៅស្ថានទូតចិនស្ថានទូតរុស្ស៊ីនិងស្ថានទូតអូស្ត្រាលីការវាបង្ក្រាបជនរងគ
លោកហ៊ុនសែនជិតរੂសំណាក់នាបាញ់ទឹកក្នុងនោះប្រជាពលរដ្ឋរងគ្រោះរបួសធ្ងន់ចំនួន4នាក់និងរបួសស្រាលចំនួន13នាក់ចំណែកឯព្រះសង្ឃវត្តសាមគ្គីរាំងសៃ1អង្គដែលចូលរួមតវ៉ាក៏ត្រូវកងកម្លាំងសន្តិសុខវាឲ្យរងរបួសផងដែរ លោកអុកពិសំណាងដែលគេស្គាល់ថាជាសកម្មជនចូលរួមតវ៉ាជាមួយប្រជាពលរដ្ឋមានចំនួនដេតលីមកពីខេត្តនានានោះត្រូវបានកងកម្លាំងសន្តិសុខដាក់រនាំងដែកពត់ជុំវិញហើយវាបង្ក្រាបយ៉ាងចាស់ដែរ លោកថា
ប្រជាពលរដ្ឋក្នុងដែនថ្លីមកពីខេត្តព្រះវិហារដែលកំពុងស្នាក់នៅវត្តសាមគ្គីរាំងសីបានប្រមូលគ្នាដាក់ដាក់ញត្តិសុំអន្តរាគមន៍ពីស្ថានទូតមហាអំណាចធំៗក្នុងប្រទេសកម្ពុជានិងក្នុងស្ថាប័នរដ្ឋាភិបាលអស់ជាច្រើនលើកច្រើនសារមកហើយបន្ទាប់ពីកងកម្លាំងប្រដាប់អាវុធខេត្តព្រះវិហារបានឈូសឆាយបំផ្លាញវត្តអារាមនិងផ្ទះសំបានរបស់ពួកគាត់ដើម្បីរំលោភយកដី ប៉ុន្តែមន្ត្រីបានមន្ត្រីមានអំណាចណាម្នាក់ចេញមុខមកដោះស្រាយផ្ដាល់ដីជូនពួកគាត់វិញឡើយហេតុដូច្នេះហើយទើបពួកគាត់បង្ខំចិត្តប្រមូលគ្នាដាក់ដាក់ញត្តិជាថ្មីម្ដងទៀតហើយសម្រុកចូលទៅផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជិតវិមានឯកក្រឹត្យក៏ប៉ុន្តែអ្វីដែលពួកគាត់ទទួលបានគឺការវាយបង្ក្រាបពីសំណាក់គណៈបក្សសង្គ្រោះជាតិដង្ហែអង្គកថានទាននៅវត្តដូនមាខេត្តត្បូងឃ្មុំការពីម្សិលមិញនេះ លោកកំសខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងជាអនុប្រធានទីមួយនៃរដ្ឋសភាបានដឹកនាំសមាជិកសភាដង្ហែអង្គកថានទានវេប្រគិនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងពុទ្ធសីមាវត្តមង្គលគិរីហៅវត្តដូនមាសស្ថិតក្នុងភូមិដូនមាសឃុំគោកស្រុកស្រុកដំបែខេត្តត្បូងឃ្មុំថ្លែងក្នុងពិធីនេះលោកកំសខាបានមានប្រសាសន៍ដោយបញ្ជាក់អំពីគោលបំណងដែលគណៈបក្សសង្គ្រោះជាតិ ឈានជើងចូលក្នុងសភាគឺដើម្បីដោះស្រាយបញ្ហាប្រទេសជាតិដែលអហង្សាតាមរយៈការប្រើវប្បធម៌សន្តិនិគមគ្នាបងប្អូនជនជាតិទាំងអស់សូមជម្រាបថាតើហេតុម៉េចហើយយើងមកធ្វើបែបនេះគឺយើងចង់ឃើញការរួមសាមគ្គីគ្នាដូចថ្ងៃនេះលោកស្រុកកំបារនេះគឺមកទាំងអស់បងប្អូនមកទាំងស្រុកកំបារដែរអហង្សាជាការសាមគ្គីគ្នា កសាងពុទ្ធសាសនាក៏ត្រូវការសាមគ្គីកសាងប្រទេសក៏ត្រូវការសាមគ្គីរួមរស់តាមគ្នាចឹងគណៈបក្សសង្គ្រោះជាតិអ្នកដឹកនាំសង្គ្រោះជាតិសម្រាប់ចិត្តដោះស្រាយបញ្ហាតាមលោកអហង្សាគឺជាអ្នកកម្មពុទ្ធសាសនាដោះស្រាយបញ្ហាដោយអហង្សាបងទុកវាដោយអហង្សាហើយយើងតាមត្រូវតែអត់យកអាណានិគមត្រូវអត់គុំគួរសង្កត់ នៅពេលប្រពន្ធថាចាំមានយ៉ាងណាស់ក៏មិនចាំមានមកតែហើយបងសាទៅដល់ទៅសាទៅជាមានគឺអហង្សាໃນថ្ងៃនេះផងដែរលោកកំសខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងជាអរិយជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅភូមិទី5ឃុំកោះសុទិនស្រុកកោះសុទិនខេត្តកំពង់ចាម ដែលពិធីនេះគេសង្កេតឃើញមានប្រជាពលរដ្ឋចូលរួមយ៉ាងច្រើនកកកម្ពុជានឹងមិនប្តឹងទៅតុលាការអន្តរជាតិករណីវៀតណាមសង់ផ្លូវចូលព្រំដែនមិនទាន់កំណត់លោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រ VOD បានចុះផ្សាយថាមន្ត្រីជំនាញកិច្ចការព្រំដែនឲ្យដឹងថាកម្ពុជានឹងមិនប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ករណីវៀតណាមសង់ផ្លូវចូលតំបន់ព្រំដែនដែលមិនទាន់កំណត់ជាក់លាក់នោះទេដោយសំអាងថាភាគីទាំងពីរក្រុងចរចាគ្នានៅចុងឆ្នាំ 2014 នេះពីបញ្ហាព្រំដែនស្ថិតនៅច្រកដាក់ដាំខេត្តមណ្ឌលគិរីមន្ត្រីកម្ពុជាបានចាត់ភាគីវៀតណាមថាមិនគោរពសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ 2005 រវាងប្រទេសទាំងពីរដោយសារភាគីវៀតណាមបានធ្វើផ្លូវក្រាលកៅស៊ូចូលមកទឹកដីកម្ពុជាប្រមាណ40 គីឡូម៉ែត្រជាមួយថៃករណីព្រំដែនប្រសាទព្រះវិហារជំរុញចុងក្រោយកម្ពុជាត្រូវប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ដែលសារថៃបញ្ជូនតបចូលមកតំបន់ព្រះវិហារគេហទំព័រដានីបានលើកឡើងឲ្យដឹងតាមរយៈតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកម៉ៅមូនីវ៉ាន់ដែលជាម្ចាស់សំណើឲ្យកោះហានាយរដ្ឋមន្ត្រីបំភ្លឺពីបញ្ហាព្រំដែននៅច្រកដាក់ដាំនោះបានគ្រប់គ្រងចំពោះការក្រុងជួបភាគីវៀតណាមជជែកអំពីបញ្ហាព្រំដែននោះតែលោកបញ្ជាក់ថាដើម្បីការពារអធិបតេយ្យភាពរបស់កម្ពុជាគឺត្រូវតែយកផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិជាសំអាង លោកថារដ្ឋាភិបាលគេថាយកខ្សែបន្ទាត់ព្រំដែនដែលកំណត់ចំនួនអាកាសទេសាភិបាលបារាំងបើយើងជជែកគ្នាយកក្របខណ្ឌមួយដែលយកផែនទីនោះមកដាក់លើតុកយើងជជែកគ្នាហើយហើយអ្នកបច្ចេកទេសមកជជែកគ្នារកនិយាមការឲ្យច្បាស់លាស់ទៅកុំឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិបើយើងយកស្មារតីនឹងបានន័យថាយើងការពារអធិបតេយ្យយើងនៅក្នុងកម្រិតផែនទីមួយនេះស្រាវជ្រាវឯករាជ្យពីការអភិវឌ្ឍសង្គមលោកកែមលឿនយល់ថា កម្ពុជាក៏តែប្រមូលឯកសារពាក់ព័ន្ធនឹងព្រំដែនគោកទាំងអស់ជជែកជាមួយភាគីវៀតណាមព្រោះបញ្ហាព្រំដែនរវាងទាំងពីរនៅតែជារឿងអាចកំបាំងគួរឲ្យភ័យខ្លាចសម្រាប់កម្ពុជាលោកបញ្ជាក់ថាបើភាគីវៀតណាមមិនមានចេតនារកដំណោះស្រាយទេគឺកម្ពុជាមានសិទ្ធិស្វែងរកអន្តរាគមន៍ពីប្រទេសនៅក្នុងតំបន់អាស៊ានជាមុនមុននឹងប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិជនជាតិវៀតណាមចូលចាប់ត្រីក្នុងដែននេសាទសមុទ្រខេត្តព្រះសីហនុយ
Tam ka chop sai robot ke hat tempo asi sarai ban ai dang tha prochea nesat nang songkom civil khae prasehanu ah ang tha tuk nesat pra upakor khos chbab robot chun chi Vietnam rop sap kreung ban chou mo chap mecha samot krop prophet yang anathapatai khong dai samot khae prasehanu hai khmien samatakeich bangkrap tup skai tha nang pinet chom pu bolomer nesat teng ni dambei chap vithinaka bangkrap oy mien prasithapheap ke hat tempo radai ni ban banchai dang tam riyak prochea nesat chmu ang dan រុនស្រុកស្ទឹងហើខេត្តព្រះសីហនុស្ថិតក្នុងចំណោមអ្នកនេសាទសមុទ្រច្រើនទៀតបានអះអាងថាទូកអូសគូនិងទូកភ្លើងរបស់អ្នកនេសាទជនជាតិវៀតណាមមិនតិចជាង 하이타문트레ជំនាញມັນពិបាករត់ទេបើមានឆន្ទៈប៉ិតប្រកាសក្នុងការបង្ក្រាបអ្នកនេសាទរូបនេះបានបន្ថែមថាពេលរូបលោកនិងអ្នកនេសាទដទៃទៀតចਿੰតិនេសាទសមុទ្រនៅពេលយប់គឺឃើញទូកនេសាទគូនិងទូកភ្លើងដែលប្រើឧបករណ៍ល្មើសទាំងនោះធ្វើសកម្មភាពរយយប់ដោយមិនឃើញសមត្ថកិច្ចចុះបង្ក្រាបទេប្រជានេសាទស្រុកស្ទឹងហើយផុតពូជបើមន្ត្រីជំនាញមានវិធានការបង្ក្រាបទូកភ្លើងនិងទូកគូធំៗរបស់ជនជាតិវៀតណាមចូលនេសាទក្នុងដែនសមុទ្រ
ពលរដ្ឋនៅក្នុងដែនស្រុកស្ទឹងហែខេត្តព្រះសីហនុបានទទួលស្គាល់ថាពិតជាមានបទល្មើសនេសាទប្រាឧបករណ៍ខុសច្បាប់មានដូចជាទូកគូនិងទូកភ្លើងធំៗរបស់អ្នកនេសាទជនជាតិវៀតណាមចូលធ្វើសកម្មភាពពេលយប់នៅក្នុងដែនសមុទ្រខេត្តព្រះសីហនុគ្មានការបង្ក្រាបពិតមែនប៉ុន្តែលោកក៏មិនដឹងពីមូលហេតុអ្វីដែលមន្ត្រីជំនាញខេត្តព្រះសីហនុគ្មានវិធានការបង្ក្រាបទៅលើបទល្មើសនេសាទសមុទ្រនេះទេគ្រាន់តែដឹងថាបទល្មើសដែលប្រាទ
បតេយ្យលោកអ៊ំដេងអះអាងថាបលល្មើសទូកនេសាទវៀតណាមចូលនេសាទក្នុងដែនសមុទ្រនាខេត្តព្រះសីហនុមន្ត្រីរាជការថ្នាក់ក្រោមនិងពលរដ្ឋរស់នៅក្នុងខេត្តនេះបានដឹងពីក្រៅបលល្មើសនេះទេទើបសមត្ថកិច្ចបានបង្ក្រាបបលល្មើសនេះទៅវិញបញ្ហានេះដែរលោកសុកសុខុមប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាឬហៅកាត់ CNRO ប្រចាំខេត្តព្រះសីហនុបានឲ្យវិទ្យុអស៊ីសេរីដឹងថាអ្នកនេសាទជនជាតិវៀតណាមបានប្រើទូកភ្លើងនិងទូកគូរាប់សិបគ្រឿងចូលធ្វើសកម្មភាពក្នុងដែនសមុទ្រខេត្តព្រះសីហនុនៅពេលយប់ពិតមែនលោកអះអាងថាបលល្មើសនេសាទនេះលោកមានឯកសារនិងភស្តុតាងគ្រប់គ្រាន់សម្រាប់ផ្ដល់ជូនមន្ត្រីជំនាញបើសិនជាមន្ត្រីជំនាញណាមួយហ៊ានចេញមុខបដិសេធឬមិនទទួលស្គាល់បលល្មើសទូកនេសាទវៀតណាមចូលធ្វើសកម្មភាពក្នុងដែនសមុទ្រខេត្តព្រះសីហនុលោកសុកសុខុមប្រធានអង្គការ CNRO ខេត្តព្រះសីហនុមានការភ្ញាក់ផ្អើលនិងរន្ធត់ការបើចុះអង្កេតផ្ទាល់ហើយឃើញទូកភ្លើងធំៗរបស់អ្នកនេសាទវៀតណាមរាប់សិបគ្រឿងចូលនេសាទខុសច្បាប់ក្នុងដែនសមុទ្រខេត្តព្រះសីហនុនៅពេលយប់ហើយគ្មានការបង្ក្រាបពីសមត្ថកិច្ចលោកថាបលល្មើសនេសាទដែលប្រើទូកអ្នកនេសាទវៀតណាមស្ទើរខ្លាយទៅជាទីក្រុងបណ្ដាទឹកដ៏ប្រណិតមួយនៅលើផ្ទៃសមុទ្រខេត្តព្រះសីហនុព្រោះមានភ្លើងចម្រុះពណ៌ភ្លឺចែងចាំងលើលំហសមុទ្រយ៉ាងណាក៏ដោយប្រជានេសាទនិងសហគមន៍នេសាទខេត្តព្រះសីហនុមានរំពឹងតិចតួចចំពោះចំណាត់ការឬវិធានការបង្ក្រាបរបស់សមត្ថកិច្ចជំនាញខេត្តព្រះសីហនុព្រោះយល់ថាបលល្មើសនេសាទសមុទ្រដែលអាចធ្វើសកម្មភាពនៅក្នុងដែនសមុទ្រខេត្តព្រះសីហនុគឺសមត្ថកិច្ចជំនាញមួយចំនួនក្នុងខេត្តនេះជាអ្នកបើកដៃឬនៅពីក្រោយបលល្មើសទាំងនេះទើបកន្លងមកគ្មានការបង្ក្រាបឬទប់ស្កាត់ឲ្យមានប្រសិទ្ធភាពក្រសួងមហាផ្ទៃបញ្ឈរជើងមន្ត្រីនគរបាលខេត្តកំពង់ធំម្នាក់ករណីកឹបកេងថវិកាជាតិតាមការចុះផ្សាយរបស់គេហទំព័រ VOD បានដឹងថាក្រសួងមហាផ្ទៃសម្ដេចដកនាយករងការិយាល័យផែនការកណីនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំម្នាក់ឲ្យមកបញ្ឈរជើងនៅក្រសួងដើម្បីធ្វើការស៊ើបអង្កេតនគរបាលខេត្តនេះសេចក្តីប្រកាសរបស់ក្រសួងមហាផ្ទៃចុះហត្ថលេខាដោយលោកសខេងថ្ងៃទី17ខែតុលាដែលគេហទំព័រ VOD ដដែលនេះទទួលបានការពីថ្ងៃអាទិត្យបានឲ្យដឹងថាក្រសួងសម្ដេចផ្ទេភារកិច្ចលោកចំលក្ខណានាយករងការិយាល័យផែនការកណីនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំឲ្យមកនាយកដ្ឋានបុគ្គលិកដើម្បីធ្វើការត្រួតពិនិត្យករណីមិនប្រក្រតីក្នុងការបើប្រាក់រំលឹកស្ថានន្តរស័ក្តិនិងមុខតំណែងមន្ត្រីនគរបាលជាតិនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំការសម្រេចនេះធ្វើឡើងបន្ទាប់ពីមន្ត្រីបកប្រឆាំងមួយរូបលោកសុនចន្ទធីចម្រុញឲ្យអង្គភាពចំនួន4គឺអង្គភាពប្រឆាំងអំពើពុករលួយ
ក្រសួងមហាផ្ទៃប្រសិទ្ធភាពនិងរដ្ឋសភាបើកការស៊ើបអង្កេតបន្ទាន់ខណៈក្រុមការងារខ្លួនរកឃើញថាថ្នាក់ដឹកនាំមួយចំនួននៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំបានខុបខិតគ្នាប្រព្រឹត្តអំពើពុករលួយដែលមានទឹកប្រាក់រាប់រយលានរៀល ពាក់ព័ន្ធនឹងប្រាក់រំលឹកមុខងារទូនីតិនិងថារន្តនៈសាលោកសុនចន្ទធីរីកូនថាការផ្ទេរទូនីតិមន្ត្រីតូចតាចនេះមិនគ្រប់គ្រាន់ទេព្រោះករណីគឹបកេងថវិការដ្ឋនេះធ្វើឡើងជាប្រព័ន្ធដែលអាចពាក់ព័ន្ធដល់ថ្នាក់កម្ពុជារបស់ពួកគេលោកបន្តថាការដាក់ទោសទណ្ឌប៉ុណ្ណេះគឺមិនស័ក្តិសមឡើយគឺផ្ទុយនីតិរដ្ឋមានចែងច្បាស់អំពីជនណាដែលប្រព្រឹត្តអំពើពុករលួយ អ្នកសម្របសម្រួលមន្តាយរូបរួមដើម្បីករណីយភាពសង្គមប្រចាំអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលោកសុនជ័យយល់ថាករណីពុករលួយនេះមានទំហំធំដែលប្រព្រឹត្តជាប្រព័ន្ធដូច្នេះមិនមែនត្រឹមតែក្រសួងមហាផ្ទៃទេដែលជាអ្នកចាត់ការគឺអង្គភាពប្រជាអំពើពុករលួយត្រូវតែចាត់ការដាច់ខាតលោកបន្តថាបញ្ហាពុករលួយនៅកម្ពុជាកើតឡើងច្រើនហើយមានលក្ខណៈជាប្រព័ន្ធដូច្នេះត្រូវស៊ើបអង្កេតជាប្រព័ន្ធដើម្បីយកមកដាក់ទោសទណ្ឌតាមច្បា
1ខែតុលានេះសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តសៀមរាបឃាត់ខ្លួនសាកសួរមន្ត្រីនគរបាលសេដ្ឋកិច្ចក្រសួងមហាផ្ទៃ4រូបនិងម្ចាស់ទូក2នាក់ផ្សេងទៀតដែលសង្ស័យពាក់ព័ន្ធនឹងការគំរាមកំហែងទារប្រាក់ពីអ្នកប្រព្រឹត្តបទល្មើសនេសាទកាលពីថ្ងៃទី30ខែកញ្ញានេះអង្គភាពប្រជាអង្គភាពពុករលួយក៏បានឃាត់ខ្លួនអធិការនគរបាលខណ្ឌមានជ័យលោកហ៊ីណារិនដែរដែលសង្ស័យថាជាប់ពាក់ព័ន្ធនឹងអង្គភាពពុករលួយករណីកັບកេងថាវិការនគរបាលនិងសេវាសាធារណៈផ្សេងៗទៀតតាំងពីឆ្នាំ2006លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់នាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា